ូរទស្សន៍សិកជនជាទីមិត្តឯកណានីសូមអញ្ជើញតាមដានទស្សនានៃការផ្សាយផ្ទាល់ព័ត៌មានរបស់ទូរទស្សន៍បាយ័នបាទជាដំបូងនេះសូមអញ្ជើញតាមដានទស្សនានៃព័ត៌មានក្នុងប្រទេសបាទសម្រាប់ព័ត៌មានក្នុងប្រទេសជាដំបូងនេះគឺនីរោសៀលថ្ងៃនេះសម្ដីការមហាសេនាបដិនិជហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់បានធ្វើមាតុភូមិនិវត្តន៍មកដល់ប្រជាជាតិកម្ពុជាវិញហើយសម្ដីការមហាសេនាបដិនិជហ៊ុនសែននិងគណៈប្រតិភូជាន់ខ្ពស់បាននិវត្តន៍មកដល់កម្ពុជាវិញហើយនីរោសៀលថ្ងៃទី3ខែកញ្ញានេះសម្ដេចនាយកនាយករដ្ឋមន្ត្រីបានអញ្ជើញទៅកាន់ប្រទេសចិនកាលពីព្រឹកថ្ងៃទី2កញ្ញាដើម្បីចូលរួមពិព័រណ៍អាស៊ានចិនលើកទី10នៅទីក្រុងណានីងខេត្តខ្វាងស៊ីសាធារណរដ្ឋប្រជាមានិតចិនក្រៅពីការអញ្ជើញចូលរួមពិព័រណ៍នោះក្នុងឱកាសស្នាក់នៅប្រទេសចិនសម្ដេចនាយកនាយករដ្ឋមន្ត្រីបានជួបពិភាក្សាការងារទ្វេភាគីដាច់ដោយឡែកពីគ្នាជាមួយឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីចិនជាមួយឯកឧត្តមនាយករដ្ឋមន្ត្រីវៀតណាមវង្ងៀនតាន់យុងនឹងបានអនុញ្ញាតឲ្យឯកឧត្តមឈិនវូអភិបាលខេត្តខ្វាងស៊ីនិងឯកឧត្តមលីជីហេងអភិបាលខេត្តយូណានចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារផងដែរដល់ឡៃចំនួនពិភាក្សារវាងសម្ដេចឌីជោជាមួយនាយករដ្ឋមន្ត្រីចិនភីគីទាំងពីរបានវិនិច្ឆ័យខ្ពស់និងកោតសរសើរចំពោះភាពរីកចម្រើននៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដែលភីគីទាំងពីររួមគ្នាសម្រេចបានក្នុងរយៈពេលដ៏ខ្លីមកនេះពិសេសបន្ទាប់ពីការដាក់ចេញនៅចិត្តសាស្ត្រគ្រប់ជ្រុងជ្រោយពិសេសលើវិស័យនយោបាយសេដ្ឋកិច្ចការពារជាតិសន្តិសុខបច្ចេកវិទ្យាកសិកម្មទេសចរពិសេសការបង្កើនកិច្ចសហការនៅគ្រប់វេទិកាទាំងអស់ទាំងក្នុងតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នានៅក្នុងនោះដែរនាយករដ្ឋមន្ត្រីចិនបានសម្ដែងនូវការអបអរសាទរសាជាថ្មីម្ដងទៀតជូនចំពោះគណបកប្រជាជនកម្ពុជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីដែលបានទទួលជោគជ័យដ៏ត្រចះត្រចង់ពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី28កក្កដាឆ្នាំ2013និងសង្ឃឹមថាសម្ដេចឌីជោនឹងដឹកនាំរាជរដ្ឋាភិបាលនីតិកាលទី5ដឹកនាំប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនទ្វេឡើងថែមទៀតនៅក្នុងជំនួបពិភាក្សាគ្នានោះដែរនាយករដ្ឋមន្ត្រីចិនបានប្រកាសពីការផ្ដល់នូវកម្ចីអន្តរការប្រាក់ចំនួន200លានយួនបន្ថែមទៀតតលើអ្វីដែលភីគីទាំងពីរបានព្រមព្រៀងគ្នាកាលពីខែមេសាឆ្នាំ2013ទៅលើគម្រោងប្រចាំឆ្នាំរបស់ខ្លួនឯកឧត្តមយឹមឆាលីប្រកាសផ្សព្វផ្សាយសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលស្ដីពីការបង្ការទប់ស្កាត់បទល្មើសព្រៃឈើបទល្មើសជលផលនិងការដឹកជញ្ជូនលើទំងន់នៅរសៀលថ្ងៃទី2ខែកញ្ញាឆ្នាំ2013ឯកឧត្តមអបអរនាយករដ្ឋមន្ត្រីយ៉ាំឆាលីប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលបានប្រកាសផ្សព្វផ្សាយសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលកម្ពុជាស្ដីពីសកម្មភាពទប់ស្កាត់និងបង្ក្រាបបទល្មើសជលផលព្រៃឈើនិងដឹកជញ្ជូនលើសទម្ងន់កម្រិតកំណត់ក្នុងពិធីប្រកាសផ្សព្វផ្សាយឯកឧត្តមអបអរនាយករដ្ឋមន្ត្រីយ៉ាំឆាលីបានរំលឹកដល់អង្គប្រជុំនេះនៅចំណុចទាំង6នៃសេចក្តីជូនដំណឹងរបស់រដ្ឋាភិបាលក្នុងនោះមានទី1អង្គភាពរដ្ឋបាលព្រៃឈើនិងអង្គភាពរដ្ឋបាលជលផលនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអង្គភាពត្រួតពិនិត្យយានយន្តដឹកជញ្ជូនលើទំនួនកម្រិតកំណត់នៃក្រសួងសាធារណការដឹកជញ្ជូននិងអង្គភាពរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនៃក្រសួងបរិស្ថានត្រូវបន្តកិច្ចសហការគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងប្រវេជអាជ្ញារដ្ឋនីខេតកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទអាជ្ញាធរមូលដ្ឋានដែលជាគណៈបញ្ជាការឯកភាពរដ្ឋនីខេតដើម្បីបន្តជំរុញទប់ស្កាត់និងបង្ក្រាបបទល្មើសខាងលើឲ្យដោយភ្លៀងរលឹមទី2ចំពោះផ្ទៃដីព្រៃដែលរដ្ឋមានដីកាដោះហូតយកមកទុកជាសម្បត្តិរដ្ឋវិញរដ្ឋបាលព្រៃឈើនិងអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនៃក្រសួងបរិស្ថានត្រូវថែរក្សាព្រៃឈើឲ្យដកឡើងវិញតាមធម្មជាតិឬដាំដុះព្រៃឈើឡើងវិញដូចជាឈើធ្នង់ឈើទាលក៏គិលាទី3អង្គភាពត្រួតពិនិត្យយានយន្តដែលជញ្ជូនលើទំនួនកម្រិតកំណត់នៃក្រសួងសាធារណការដែលជញ្ជូនត្រូវបន្តពង្រីកបណ្ដាញចល័តត្រួតពិនិត្យយានយន្តជាមួយបណ្ដាខេត្តមួយចំនួនទៀតដែលមិនទាន់មានដំណើរការនេះទី4នៅក្នុងខេត្តទាំង7គឺមានខេត្តបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងសៀមរាបកំពង់ធំបន្ទាយមានជ័យនិងខេត្តកណ្ដាលរដ្ឋបាលជលផលត្រូវបន្តការបោះបង្គោលស៊ីម៉ងចំនួន70បង្គោលបន្ថែមទៀតសម្រាប់ឆ្នាំ2013-2014ដើម្បីកំណត់ព្រំប្រទល់តំបន់អភិរក្សហើយបង្គោលស៊ីម៉ងចំនួន70បង្គោលនេះត្រូវចាប់ផ្ដើមអនុវត្តបន្តនារដូវប្រាំងឆ្នាំ2013-2014រដ្ឋបាលជលផលត្រូវសាងសង់បញ្ចប់ឲ្យរួចរាល់នៅស្នាក់ការបណ្ដាទឹកចំនួន6នៅក្នុងឆ្នាំ2013-2014ដោយចាត់សមត្ថកិច្ចចម្រោះឈើជើងប្រចាំការអចិន្ត្រៃយ៍នៅកន្លែងអភិរក្សជលផលនិងបន្តតាមដានខ្វាត់ការកាប់បំផ្លាញព្រៃលិចទឹក
ที่พร้อมรัฐบาลจุลภัยรัฐบาลประชาในกระทรวงเกษตรกรรมรัฐบาลประมาณดันดิสัตเนื่องอาการโยกทานรัฐบาลกาเปียเนื่องอาเปรียธรรมจิตในกระทรวงปริธานเตรียมบรรทออปงเริงสากลจุลภัยเนื่องประชาดำไปเจอรุ่มสากายจมูกสมัติกายจมีงน้องกาบังกราบเนื่องตบสกัดมาละเมอจุลภัยเนื่องประชาเนื่องกากาตุนตรีนเรียนเยอะในประทุจิกรรมสัตตีประมุ่ยประเทศกรมประชาสัมพันธ์อาภิวัตรบริษัทกสิกรรมนังจนบดเตรียมจะจูบสำเนาสำนักเกี่ยมวยสากลกาเปียประเชื่อนังสากลในดับบอลกาเปียธรรมจีดเอโกติสจ้อดับเบิลเลือกจัดดาวสากลแตงนุกน้องกากาเปียประเชื่อนังกาเปียดับบอลเอโกติสจ้อธรรมจีดองค์การสหประชาบัติการกัมพูชีญี่ปุ่นบานบรรทออจุยความตรวิสัยปีการพิบในกัมพูชีบรรทออติดថ្ងៃទី3ខែកញ្ញាឆ្នាំ2013អាយរ៉ាំបដិដិតសំហេញរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានអនុញ្ញាតឲ្យប្រតិភូអង្គការសមាគមសហប្រតិបត្តិការកម្ពុជាជប៉ុនចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅទីស្តីការក្រសួងលោកហ្វូមីអូយ៉ាម៉ាដាប្រធានអង្គការសមាគមសហប្រតិបត្តិការកម្ពុជាជប៉ុនមានប្រសាសន៍ថាលោកសន្យាថានឹងនាំវិនិយោគិនជប៉ុនមកកម្ពុជាបន្ថែមទៀតដើម្បីមកបណ្ដាទុនវិនិយោគនៅកម្ពុជាក្នុងគុលបំណងបង្កើនការងារធ្វើដល់ប្រជាពលរដ្ឋកម្ពុជាជាពិសេសគឺដល់ជនពិការលោកពូមីអូយ៉ាម៉ាដាក៏បានសម្ដែងនឹងការកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្រសួងសង្គមការិច្ចដែលបានផ្ដល់ការគាំទ្រដល់ដំណើរការរបស់អង្គការកន្លងមកហើយនៅពេលនេះលោកក៏បានសូមយោបល់ឯកឧត្តមរដ្ឋមន្ត្រីដើម្បីជួយដល់ដំណើរការមជ្ឈមណ្ឌលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនមានមជ្ឈមណ្ឌលថែទាំជនចាស់ជរាឲ្យកាន់តែមានសកម្មភាពពិសេសលើផ្នែកហិរញ្ញវត្ថុតែម្ដងមានប្រសាសន៍ឆ្លើយតបអាយុដំបណ្ឌិតអិតសំហេញបានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរបស់អង្គការសមាគមសហប្រតិបត្តិការកម្ពុជាជប៉ុនដែលកន្លងមកតែងតែបានគៀងគរវិនិយោគិនជប៉ុនមកវិនិយោគនៅកម្ពុជាជាពិសេសបានជួយឧបត្ថម្ភគាំទ្រលើវិស័យពិការភាពនៅកម្ពុជាឲ្យកាន់តែមានភាពរីកចម្រើនអាយុដំបណ្ឌិតបានមានប្រសាសន៍ទៀតថាចម្ពោះមជ្ឈមណ្ឌលអភិវឌ្ឍសង្គមពោសិនជ័យគឺក្រសួងនៅតែបន្តនៅដំណើរការជាបន្តទៀតក្នុងការបណ្ដុះបណ្ដាលនិងផ្ដល់មុខរបរជូនប្រជាជនកម្ពុជាពិសេសជនពិការអាយុដំបណ្ឌិតអិតសំហេញបានបន្តទៀតថាចម្ពោះមជ្ឈមណ្ឌលព្យាបាលស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននិងមជ្ឈមណ្ឌលថែទាំជនចាស់ជរាពិតជាត្រូវការឲ្យភិក្ខុជប៉ុនជួយបន្តទៀតហើយនឹងឈានដល់ការចូលអនុស្សរណៈយោគយល់គ្នាផងដែរអាយដាមបន្តទៀតថាចាប់ពីថ្ងៃទី3កញ្ញានេះដល់ថ្ងៃទី7កញ្ញានៅខេត្តសៀមរាបកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកសុខុមាលភាពសង្គមនិងអភិវឌ្ឍអាស៊ានលើកទី8អាស៊ានបូក3លើកទី4និងកិច្ចប្រជុំពាក់ព័ន្ធស្ដីពីសុខុមាលភាពសង្គមនិងអភិវឌ្ឍអាស៊ានក្រៅប្រធានបណ្ឌការអភិវឌ្ឍសេវាសង្គមកិច្ចសម្រាប់មនុស្សគ្រប់រូបដែលផ្ដោតលើសុខុមាលភាពកុមារជនពិការនិងជនចាស់ជរាកម្ពុជាធ្វើជាម្ចាស់ផ្ទះវេទិការដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលអាស៊ានលើកទី8ស្ដីពីការអភិវឌ្ឍសេវាសង្គមកិច្ចសម្រាប់មនុស្សគ្រប់រូបផ្ដោតលើប្រធានបទការអភិវឌ្ឍសេវាសង្គមកិច្ចសម្រាប់មនុស្សគ្រប់រូបអង្គការក្រុមប្រឹក្សាអន្តរជាតិនិងអគ្គលេខាធិការអាស៊ានបានរៀបចំឡើងនៅវេទិការដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលអាស៊ាននៅក្រុងសៀមរាបនាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2013ដែលមានក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៃព្រះរាជាណាចក្រកម្ពុជាធ្វើជាម្ចាស់ផ្ទះកិច្ចដំណើរការនៃវេទិកានេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយដែលបានរៀបចំឡើងដើម្បីផ្ដល់កិច្ចសហប្រតិបត្តិការជិតស្និទ្ធនិងជាការរួមចំណែកដល់កិច្ចប្រជុំរបស់មន្ត្រីទទួលបន្ទុកសុខុមាលភាពសង្គមនិងអភិវឌ្ឍនៃបណ្ដាប្រទេសជាសមាជិកអាស៊ានដែលកំពុងធ្វើការរួមគ្នាដើម្បីដោះស្រាយការកានឡើងនៅតម្រូវការសុខុមាលភាពសង្គមនិងអភិវឌ្ឍដែលកើតមានពីស្ថានភាពបច្ចុប្បន្នក្នុងតំបន់ផ្លែកបើកអងវេទិកានេះឯកឧត្តមខុនរ៉ានីនអនុរដ្ឋលេខាធិការក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាកម្ពុជានិងជាសហប្រធាននៃអងវេទិកាបានបញ្ជាក់ថាប្រធានបទនៃវេទិកានេះគឺផ្ដោតទៅលើសុខុមាលភាពកុមារជនពិការនិងមនុស្សចាស់ដែលជាក្រុមជនងាយរងគ្រោះបំផុតនៅក្នុងសង្គមអាយដាមបានគូបញ្ជាក់ថាបញ្ហាទាំងនេះត្រូវបានផ្ដល់អាទិភាពនៅក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រអាស៊ានហើយក្របខ័ណ្ឌយុទ្ធសាស្ត្រនេះត្រូវបានបង្កើតឡើងដើម្បីរួមចំណែកក្នុងការកសាងសហគមន៍អាស៊ានឆ្នាំ2015អាយដាមក៏បានបញ្ជាក់ដែរថាលទ្ធផលដែលអង្គវេទិការដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលអាស៊ានលើប្រធានបទ
ការអភិវឌ្ឍសេវាសង្គមកិច្ចសម្រាប់មនុស្សគ្រប់រូបនឹងត្រូវលើកយកទៅដាក់ជូនកិច្ចប្រជុំឧត្តមបន្ត្រីទទួលបន្ទុកសុខភាពសង្គមនិងអភិវឌ្ឍអាស៊ានលើកទី9ដែលនឹងប្រារព្ធឡើងនៅថ្ងៃទី4និងថ្ងៃទី5ខែកញ្ញាឆ្នាំ2013ខ្លឹមសារនៃវេទិកានេះនឹងត្រូវពិនិត្យពិចារណាក្នុងកិច្ចប្រជុំឧត្តមបន្ត្រីទទួលបន្ទុកសុខភាពសង្គមនិងអភិវឌ្ឍអាស៊ានដោយឡែកក្រសួងការងារបានធ្វើការអំពាវនាវដល់អង្គការសហជីពកម្មករនិយោជកទាំងអស់ត្រូវរក្សានូវភាពស្ងប់ស្ងៀមនិងបន្តបំពេញការងារតាមទួលនីតិរៀងៗខ្លួនដោយព្រះរាជសាររបស់ព្រះករុណាព្រះមហាក្សត្រដែរនិងក៏មានន័យស្រដៀងគ្នាទៅនឹងការថ្លែងការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាផងដែរនោះក្នុងលិខិតចុះថ្ងៃទី2កញ្ញាម្សិលមិញនេះក្រសួងការងារនិងបណ្ដុំរាល់វិជ្ជាជីវៈបានចេញនូវសេចក្តីអំពាវនាវមួយដល់អង្គការសហជីពបងប្អូនកម្មករនិយោជកនិយោជកទាំងអស់រក្សាភាពនឹងនៅស្ងៀមស្ងាត់បន្តបំពេញភារកិច្ចតាមទួលនីតិរៀងៗខ្លួនជៀសវាងការចូលរួមតាមការញុះញង់អូសទាញនិងការឃោសនារបស់អ្នកនយោបាយមួយចំនួនដែលធ្វើឲ្យបាត់បង់សណ្ដាប់ធ្នាប់សាធារណៈប៉ះពាល់ដល់ជីវភាពរបស់បងប្អូនភ្ជាប់ជាមួយនេះក្រសួងការងារបញ្ជាក់ថារាជរដ្ឋាភិបាលតែងតែយកចិត្តទុកដាក់ដល់ជីវភាពរបស់បងប្អូនកម្មករនិយោជកជាក់ស្ដែងក្នុងពេលថ្មីៗនេះរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារចម្រុះត្រីភិគីនិងដៃគូពាក់ព័ន្ធដើម្បីបន្តការសិក្សាស្រាវជ្រាវអំពីបញ្ហាដំឡើងប្រាក់ឈ្នួលជូនកម្មករនិយោជិតដោយទុកឲ្យគណៈបកនយោបាយទាំងពីរដែលមានអាសនៈនៅក្នុងរដ្ឋសភាបន្តដោះស្រាយតាមនីតិវិធីនិងស្របតាមច្បាប់ជាធរមានដើម្បីធានានូវការការពារឧត្តមប្រយោជន៍ជាតិនោះក្រសួងការងារនិងបណ្ដុំរាល់វិជ្ជាជីវៈសង្ឃឹមថាបងប្អូនកម្មករនិយោជិតទាំងអស់នឹងបន្តអនុវត្តតាមសេចក្តីអំពាវនាវនេះចំណែកក្រសួងធនធានទឹកនៅតំបន់និយមបានចេញនូវសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុក្នុងប្រទេសជាតិកម្ពុជាបន្ទាប់ពីបានធ្វើការតាមដាននិងព្យាករណ៍ពីស្ថានភាពអាកាសធាតុរួចមកក្រសួងធនធានទឹកនៅតំបន់និយមសូមជម្រាបជូនដំណឹងដល់ក្រសួងស្ថាប័នពាក់ព័ន្ធអញ្ញាធិបតេយ្យនិងសាធារណជនឲ្យបានជ្រាបថានៅថ្ងៃទី5ខែកញ្ញាឆ្នាំ2013ខាងមុខនេះនឹងមានប្រព័ន្ធសម្ពាធទាបមួយកាត់ឡើងនៅលើអាងទន្លេមេគង្គក្នុងប្រទេសថៃនិងប្រទេសឡាវនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2013ប្រព័ន្ធសម្ពាធទាបខាងលើនេះនឹងរំកិលចុះមកលើខាងត្បូងនិងឱកាសពីរលេខទៅកើតលើភាគកណ្ដាលនៃប្រទេសជាតិកម្ពុជាត្រង់ខេត្តកំពង់ធំលក្ខណៈបែបនេះនឹងធ្វើឲ្យប្រទេសជាតិកម្ពុជាមានភ្លៀងធ្លាក់ឬបាយច្រើនស្ទើរទូទាំងប្រទេសចាប់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2013នឹងអាចបង្កឲ្យមានចំនួនទឹកភ្លៀងនៅរាជធានីខេត្តមួយចំនួនដូចជាតំបន់កំពង់រាបមានខេត្តកំពង់ចាមក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងខេត្តព្រះវិហារតំបន់ទំនាបកណ្ដាលមានរាជធានីភ្នំពេញខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបកំពង់ធំកណ្ដាលកំពង់ស្ពឺតាកែវព្រៃវែងនិងខេត្តស្វាយរៀងតំបន់មាត់សមុទ្រមានខេត្តកំពតនិងខេត្តព្រះសីហនុព្រមទាំងក្របផ្លូវជាតិលេខ4សេចក្តីដែលបានជម្រាបជូនខាងលើសូមក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីនិងសាធារណជនមេត្តាជ្រាបជាព័ត៌មាននិងសពបង្កើនការយកចិត្តទុកដាក់ខ្ពស់ដើម្បីជៀសវាងបាត់ដោយគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុព័ត៌មានជាបន្តជម្រាបជូនលើព័ត៌មានសេដ្ឋកិច្ចប្រធានអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទជំរុញឲ្យបណ្ដាវិនិយោគិនចាប់អារម្មណ៍មកវិនិយោគក្នុងវិស័យផលិតកម្មស្រូវអង្ករឲ្យបានច្រើនបន្ថែមទៀតខណៈដែលប្រទេសកម្ពុជាមានអំណោយផលខ្ពស់បច្ចុប្បន្នប្រទេសកម្ពុជាត្រូវបានប្រធានអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទបានមានប្រសាសន៍អង្គថាកំពុងធ្វើការវិនិយោគលើផ្នែកវិស័យស្រូវអង្ករបន្ថែមទៀតជាមួយគ្នានោះឯកឧត្តមក៏បានជំរុញឲ្យបណ្ដាវិនិយោគិនចិននៅម៉ាឡេស៊ីក៏ដូចជាវិនិយោគិនផ្សេងផ្សេងទៀតមកចាប់អារម្មណ៍វិនិយោគខាងផ្នែកវិស័យផលិតកម្មស្រូវអង្ករឲ្យបានច្រើនបន្ថែមទៀតខណៈដែលកម្ពុជាមានដំណ័យផលខ្ពស់និងនៅមានឱកាសច្រើនសម្រាប់វិនិយោគលើវិស័យនេះដែលកាលពីឆ្នាំកន្លងទៅកម្ពុជាផលិតស្រូវបានជាង9លានតោននិងសរុបស្រូវជាង4លានតោនសម្រាប់កែច្នៃជាអង្ករដើម្បីនាំចេញសូមជម្រាបថាការទទួលថ្មីថ្មីនេះឯកឧត្តមសុនកន្ធរប្រធានអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទរួមជាមួយនឹងក្រុមវិនិយោគិនមកពីប្រទេសចិននិងម៉ាឡេស៊ីបានទៅចុះធ្វើទស្សនកិច្ចនៅកសិដ្ឋានស្រែកម្រួរបស់លោកអញ្ញាហាន់ឃៀងប្រធានសម្ព័ន្ធអ្នកផលិតស្រូវនិងនាំចេញអង្ករកម្ពុជាដែលស្ថិតនៅក្នុងភូមិអង្គអោឃុំព្រៃប្រទាំងស្រុកមេសាងខេត្តព្រៃវែងមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានមានឱកាសនៅលោកអញ្ញាហាន់ឃៀងបានដឹងថាស្រែកម្រូរនេះគឺមានទំហំជាង350ហិកតាដែលបានដាំដុះស្រូវជាច្រើនប្រភេទក្នុងនោះរួមមានប្រភេទពូជស្រូវនៅក្នុងប្រទេសពូជនាំចូលពីប្រទេសចិននិងប្រទេសវៀតណាម
hai cầm rô vụt dục thua sài nị đài thua lãng khăn nông cô bầm nông đà bây xanh lạc bóng đạm đọc sử nâng xoay rô vụ sử đẹp đòi tình hợp hợp của con phép lõ nâng miết đàm rơ càng phụ nơi khăn nông tiếp xa tèn khăn nông phóc nâng lưu cháu ổn tạch chiệt chiếc bí xe thua ai tạch chiếc cà sở con đà bầm nụ bóng có bằng càng phó sử dơ cầm rô tàm phía đặc biệt thua sài tạm bạch chế kỳ tích ជាមួយគ្នានោះដែរអាយដាមសុំកន្ធើបានមានប្រសាសន៍លើកឡើងថាគម្រោងវិនិយោគលើកសិកម្មធ្វើស្រែកម្រូរនេះគឺជាផ្នែកមួយយ៉ាងសំខាន់ក្នុងការចូលរួមចំណែកលើកកម្ពស់គោលនយោបាយជំរុញផលិតកម្មស្រូវនិងបង្កើនការនាំចេញអង្គររបស់រាជរដ្ឋាភិបាលកម្ពុជាហើយនេះក៏ជាសកម្មភាពវិនិយោគឆ្លើយតបទៅនឹងគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលកំពុងតែយកចិត្តទុកដាក់ជំរុញនិងផ្សព្វផ្សាយឲ្យប្រជាកសិករចេះធ្វើស្រែតាមវិធីសាស្ត្របច្
នេះមានក្រុមហ៊ុនជប៉ុនជាង30ហើយបានមកវិនិយោគលើវិស័យផ្សេងៗក្នុងប្រទេសកម្ពុជាដែលក្នុងនោះគេច្រើនលើវិស័យអចលនទ្រព្យជាស្ដែងការពីរសៀលថ្ងៃទី2កញ្ញាឆ្នាំ2013ម្សិលមិញនេះក្រុមហ៊ុនមួយរបស់ជប៉ុនឈ្មោះ Tama Home Cambodia និង Tama Global Investment បានបើកដំណើរការធ្វើអាជីវកម្មអគារស្នាក់នៅមួយកន្លែងស្ថិតនៅក្នុងខណ្ឌសានសុខរាជធានីភ្នំពេញដែលការជឿជាក់បំផុតចំពោះឱកាសវិនិយោគរបស់ខ្លួននៅប្រទេសកម្ពុជាលោកយ៉ាស៊ូហីរ៉ូតាម៉ាគីអគ្គនាយកក្រុមហ៊ុន Tama Home ជប៉ុនបានលើកឡើងថាក្នុងប្របត្តិនេះខ្លួនជឿជាក់ថាគម្រោងអគារស្នាក់នៅរួមរបស់ក្រុមហ៊ុន Tama Home ក្នុងប្រទេសកម្ពុជានឹងខ្លះជាគម្រោងមួយដែលជាគ្រឹះនៃការចាប់ផ្ដើមសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុនតាម៉ាយ៉ាងសកម្មឃ្លាវខ្លានៅប្រទេសជានេះទៅទៀតភាពជោគជ័យនៃគម្រោងនេះនឹងខ្លះជាកត្តាដ៏សំខាន់ដែលនឹងនាំមកនូវការអភិវឌ្ឍរបស់តាម៉ាក្រុមនេះពេលអនាគតដោយមិនមានការព្រួយបារម្ភអ្វីទាំងអស់ចំពោះនយោបាយរបស់ប្រទេសកម្ពុជាអាយដាមគូម៉ាម៉ារុយូជីអាយការិយទូតជប៉ុនប្រចាំកម្ពុជាដែលបានអញ្ជើញចូលរួមនៅឱកាសនោះដែរបានមានប្រសាសន៍ថាក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះការវិនិយោគទុនពីបណ្ដាក្រុមហ៊ុនជប៉ុននៅរាជធានីភ្នំពេញមានការកើនឡើងយ៉ាងឆាប់រហ័សក្រោយនោះក្រុមហ៊ុនជប៉ុនដែលបានចុះកិច្ចសន្យាដាក់ទីតាំងក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញមានជាង30ក្រុមហ៊ុនអាយដាមបញ្ជាក់ថាការវិនិយោគពីសំណាក់ក្រុមហ៊ុនជប៉ុនច្រើនផ្ដោតលើវិស័យអចលនទ្រព្យដែលធ្វើឲ្យទុនវិនិយោគរបស់ជប៉ុននៅកម្ពុជាកើនឡើងយ៉ាងឆាប់រហ័សចាប់តាំងពីពាក់កណ្ដាលឆ្នាំ2010មកអាយដាមប្រាក់ថៃសៀងអភិបាលរងរាជធានីភ្នំពេញបានលើកឡើងថាជប៉ុនបានជួយដល់កម្ពុជាជាច្រើនវិស័យពិសេសជួយលើផ្នែកហេដ្ឋារចនាសម្ព័ន្ធនានាក្នុងរាជធានីភ្នំពេញហើយក្នុងពេលឆាប់ៗខាងមុខនេះជប៉ុនមានបំណងបើកមន្ទីរពេទ្យវះកាត់ខួរក្បាលដ៏ធំមួយនៅក្នុងរាជធានីភ្នំពេញក្នុងគណៈដែលប្រទេសជិតខាងមិនទាន់មានមន្ទីរពេទ្យបែបទំនើបនេះនៅឡើយគូបញ្ជាក់ថាការវិនិយោគលើការសាងសង់អគារអផាតមែនខុនដូនិងសំណង់ផ្សេងៗទៀតមានការកើនឡើងគួរឲ្យកត់សម្គាល់នៅកម្ពុជាក្រៅពីវិបត្តិសេដ្ឋកិច្ចពិភពលោកពិសេសគឺកម្ពុជាមានសុខសន្តិភាពរាធិបនយោបាយដ៏ពេញលេញនោះព័ត៌មានក្នុងប្រទេសដែលលោកស្រីនាងកញ្ញាសឹមនឹងបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិ